เรื่องจรุกหามโจลเจียยุลงหมกหายกรมสัตว์มีสนายบ้านสำหรับจัดทั่วปิธีจุกเลี้ยงในเลือกของปูนมปูเก๋ห้าแต่สัตว์ได้เมียนสนายหมกโจรวมเตะขมีสัตว์เซงติดเตะในเปิดจรุกบ้านลือปีกาจุกเลี้ยงนู้เวียบ้านเกิดแถขยมขมีสนายเตะตาขยมกัวเธอไม่เต้ថ្ងៃបន្ទាប់វាបានកត់ឃើញគំនិតមួយវាបានយកស្នែងមកបិទជាប់នឹងក្បាលវាដោយក្រមួនពិតជាបានផលមែនហើយជ្រូកយល់ថាខ្លួនឯងឆ្លាតណាស់នៅពេលដែលគេអនុញ្ញាតឲ្យចូលក្នុងពិធីជប់លៀងនោះបញ្ហាគឺពិធីជប់លៀងនោះធ្វើឡើងនៅកន្លែងដែលជិតព្រះអាទិត្យនៅពេលដែលថ្ងៃក្តៅខ្លាំងក្រមួនបានរលាយស្នែងរបស់ជ្រូកក៏បានធ្លាក់ចុះមកសត្វដែលមានស្នែងទាំងអស់តក់ស្លុតពួកគេបានសួរតើសត្វគ្មានស្នែងនេះជាអ្នកណាហើយអ្វីបានជាវាមកទីនេះស្ដេចសត្វបានបញ្ជាចាប់លើកជ្រូកនោះឡើងហើយបោះវាទៅក្រោមទៅពួកគេបានចាប់ជ្រូកហើយបោះវាចុះទៅក្រោមគួរឲ្យអាណិតជ្រូកណាស់នៅពេលវាធ្លាក់ច្រមុះរបស់វាបានបុកនឹងដីដែលធ្វើឲ្យច្រមុះសំប៉ែតចូលគ្នាចាប់តាំងពីពេលនោះមកសត្វជ្រូកក៏មានច្រមុះសំប៉ែតមកដល់សប្តាហ៍ថ្ងៃនេះចាប់សូមបងប្អូនកុំភ្លេចជួយ Like Share Subscribe នៅលើ Channel នាងខ្ញុំម្នាក់មួយផងសូមអរគុណ